โอเคบ่อันยัดกรุเยซูอมปูมันปกไม่งวนจะดอกนี้บ่เช่นปีแกล้งรถยนต์แอมรองไว้บ่โอ้ต้องไปเจ๊จุดแอมรองบ่แกล้งรถยนต์แอมรองไว้บ่มินตีตังแต่มุ้ยสาขาอมปูมันอาสังกอลบานคือนภูมิทราตรงปีบ่สังกัดบังตะพนคันมินเจริจนุปนบ่สมัยปูมินอมอันปกไม่งวนอาเธอการชาติจบเพกหรือมือก็คอตามยัดเลยตุซับบ่ปอนมีใบบ่ปอนคือบ่ปอนสมาร์ทคือโซนเก้าสับประมุ้ยบ่ปอนเทคัตคือโซนเจ็ดสับประไว้บ่ปอนมัดโฟนคือโซนเก้าสับประเปิลบ่ปงไม่งวนนะบ่าเลขบ่าวๆคือมี Telegram คือ096บ่าวพี่น้องบ่าวบ่าអូសូមបញ្ជាក់បាទឡានមួយគ្រឿងនេះពុកម៉ែបងប្អូនមានឡានវ៉ៃដូសេរីក៏បានបាទមានបាទចង់បងរំលោះក៏បានបាទចង់ទិញលុយសុទ្ធក៏បានណាពុកម៉ែបងប្អូនណាបាទតាក់ទងមកតាមរយៈលេខទូរស័ព្ទបងប្អូនមកបាទលក្ខខណ្ឌបងរំលោះគឺមានលុយចូលរួម 15% នៃតម្លៃឡានពុកម៉ែបងប្អូនអាចដកឡានមួយគ្រឿងនេះយកទៅប្រើបានពុកម៉ែបងប្អូនណាបាទឯកសារជាប់មកជាមួយគឺមានអត្តញ្ញាណប័ណ្ណភួយកសានិងលិខិតបមានអតញ្ញាណប័ណ្ណបាទសភើគ្រួសារនឹងចុះមើលការងារជាក់ស្ដែងបាទបងប្អូនណាបាទកុំអត់ខាត់ពេលយូរបាទថ្ងៃហ្នឹងឃ្លៀងអែ168បាទបានកាត់នំរបាទរថយន្តបាទ Ford Ranger បាទឆ្នាំ023បាទបងប្អូនណាបាទថ្ងៃហ្នឹងឃ្លៀងអែ168បាទបានកាត់បាទរថយន្តចូលស្ទុកមកគ្រឿងទៀតហើយបាទគឺជាប្រភេទបាទត្រកូលបាទ Ford Ranger ឆ្នាំ023បាទគឺជាប្រភេទ Valtrakបាទម្ចាស់ដើមទី1តរម្ដងបាទទិញពោះកេះពីក្រុមហ៊ុនបាទបងប្អូនណាបាទឡាននេះប្រើបានតែ 10,000 គីឡូមិនតិចទេបងប្អូនបាទឡានបិទស្កុតមកជុំបាទឡានលេងកង់ហើយបាទឡានលេងគ្រប់ក្រោយហើយមកសេតបងប្អូនណាបាទទំនើបមែនតែនបាទបងប្អូនណាបាទវ៉ាល់ត្រាក់បាទបងប្អូនបាទមានកាបតាស់អេមែនតែនបាទហើយសម្រាប់ឯឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាច់ភ័យថាពុនបងពុនផ្លូវដូចសេរីមុនមុនណាបងប្អូនណាបាទបងប្អូនសូមបញ្ជាក់បាទពុនផ្លូវវាបងតែ 200,000 ណាបងប្អូនណាបាទបងតែ 200,000 ទេបាទអីឡានគេបាទម្ចាស់ដើមលេងកង់ហើយអស់លេងពុកម៉ែបងប្អូនណាអានេះសុទ្ធតែកន្លែងចំណាញ់ឯងពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនទៅទិញក្នុងក្រុមហ៊ុនអត់បានលេងកង់ហើយចឹងឯងពុកម៉ែបងប្អូនណាបាទម្ចាស់ដើមគាត់លេងកង់ហើយបាទគាត់បတ်តែមហើយគាត់បတ်ស្គុតមកជុំបាទការពារទឹកឆ្នាំបាទពុកម៉ែបងប្អូនណាបាទថ្មីមែនតើបាទពុកម៉ែបងប្អូនបាទឡានមួយគ្រឿងនេះបាទអញ្ចឹងពុកម៉ែបងប្អូនទិញឡានមកទឹកទៅបាទមិនបាច់ព្រួយបារម្ភថាឡានស្ទើឡានអីពុកម៉ែបងប្អូនណាគឺបងប្អូនចេញលិខិតតារាបាទច្បាស់លាស់ចេញពីក្លៀងតែម្ដងបាទឡាននេះបတ်ស្គុតហើយមកជុំបាទទិញទៅបាទហ្វ្រីកាត់ឈ្មោះជូនពុកម៉ែបងប្អូនទៀតពុកម៉ែបងប្អូនណាបាទទិញទៅគឺហ្វ្រីកាត់ឈ្មោះជូនពុកម៉ែបងប្អូនបាទឡាននេះបាទអត់ថ្លៃទេពុកម៉ែបងប្អូនណាអត់ថ្លៃទេតម្លៃគឺធូរមែនតើបាទពុកម៉ែបងប្អូនចំណេញទីចំណេញជាងក្រុមហ៊ុនទេពុកម៉ែបងប្អូនបើសិនជាពុកម៉ែមកទៅទិញក្រុមហ៊ុនណា58កន្លះដែរពុកម៉ែបងប្អូនណាឡានតងតលអត់តន់លេងហើយទេបាទតែបើសិនជាពុកម៉ែបងប្អូនទិញឡានមកទឹកបាទម្ចាស់ដើមប្រើហើយតិចបំផុតបាទពុកម៉ែបងប្អូនចំណេញគ្រប់បាទចំណេញកង់ចំណេញស្គុតមកជុំបាទពុកម៉ែបងប្អូនណាបាទចំណេញច្រើនបាទហើយឡាននេះម្ចាស់លេងបាទកាងស្រងក្រោយហើយទៀតពុកម៉ែបងប្អូនបាច់ព្រួយបារម្ភយកទៅលេងអស់មួយរៀលបាទបတ်តែមហើយមកជុំបတ်លេងតែមហើយទៀតពុកម៉ែបងប្អូនណាបាទស្អាតមែនតែនបាទពុកម៉ែបងប្អូនបាទឡានគ្រឿងនេះពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ពុកម៉ែបងប្អូនបាទតាក់ទងតាមលេខទូរស័ព្ទមកមើលឡានផ្ទាល់បាទពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបាទឡានមួយគ្រឿងនេះគឺនៅធានាបាទដូរប្រេងពីក្រុមហ៊ុនទេពុកម៉ែបងប្អូនណាអត់ទាន់មានផុតប័ណ្ណធានាទេគឺនៅមានប័ណ្ណធានាពីក្រុមហ៊ុនត្រឹមត្រូវតែម្ដងបាទពុកម៉ែបងប្អូនណាបាទហើយបတ်គុតមកជុំអត់មានស្កូតទេពុកម៉ែបងប្អូនបាទទស្សនាមកជុំមួយបងប្អូនណាបាទសម្បកកង់គឺនៅថ្មីថ្មីបាទពុកម៉ែបងប្អូនណាបាទទឹកឆ្នាំមួយបងប្អូនគឺថ្មីមែនតើបាទមើលមកជុំមួយបងប្អូនណាបាទកាមេរ៉ាបាទចាប់មកជុំតែម្ដងបាទសេនស័រមកជុំពុកម៉ែបងប្អូនណាបាទប្រព័ន្ធបាទវិទ្យាគឺទំនើបមែនតើបាទមានបន្លាញ spot ពេលគេវ៉ាជែងក៏វាឲ្យសញ្ញាក្នុងឡានដែរពុកម៉ែបងប្អូនណាបាទសេនស័រចាប់មកជុំបាទស្លាកលេខកម្ពុជាបាទពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនកាន់អាចកាត់ឈ្មោះបានបាទគឺដូរកាត់គ្រីចូលឈ្មោះពុកម៉ែបងប្អូនបានភ្លាមភ្លាមតរម្ដងបាទពុកម៉ែបងប្អូនបាទឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាច់ព្រួយបារម្ភថាទិញបានឡានស្ទើរឯងពុកម៉ែបងប្អូនណាបងប្អូនតានាផុតភីឲ្យឡើងមកគឺអត់ខកបំណងឯងពុកម៉ែបងប្អូនបាទខុសតែតម្លៃឯងពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនឡើងមកចរចាតម្លៃតិចតួចបាទចរចាបានតិចតួចបាទពុកម៉ែបងប្អូនណាបាទអូនលក់ក្រោមទីផ្សារគេពុកម៉ែបងប្អូនណាអូនលក់ក្រោមទីផ្សារគេឡានថ្មីមែនទេបាទក៏តែមើលគឺក្នុងមួយបងប្អូនតិចបាទពុកម៉ែបងប្អូនណាបាទបងប្អូនតានាជូនថាឡានថ្មីបាទបាទនៅថ្មីបាទ 99.9% ចុះម្ដងបាទពុកម៉ែបងប្អូនណាបាទឡានថ្មីពុកម៉ែបងប្អូនសំបីទៅមើលអញ្ចឹងពុកម៉ែបងប្អូនបាទម្ចាស់គាត់ដើមគាត់ប្រោខែមែនទេបាទហើយអត់ដែរចុះខែទេពុកម៉ែបងប្អូនណាឡាននេះជីថ្នុងពេញទេពុកម៉ែបងប្អូនបាទឡាននេះអត់ដែរចុះខែទេបាទសូមបញ្ជាក់ជូនពុកម៉ែបងប្អូនបាទមើលពូកមួយដុំមកជុំបាទពុកម៉ែបងប្អូនណាបាទពូកគឺអត់មានកលិតកលាទេពុកម៉ែបងប្អូនណាបាទនៅថ្មីមែនទេបាទពុកម៉ែបងប្អូនបាទឡានមួយគ្រឿងនេះគឺបងប្អូនបញ្ជាក់ថានៅថ្មីបាទពុកម៉ែបងប្អូនបាទបងប្អូនឡាយចាក់ស្ដែងមើលជាមួយពុកម៉ែបងប្អូនណាបាទបងប្អូនអត់មានកាត់តវីដេអូទេបាទឲ្យពុកម៉ែបងប្អូនមើលជាក់ស្ដែងតតែម្ដងបាទពុកម៉ែបងប្អូនណាបាទហើយអានេះប្រភេទអក្រង់ធំបាទហើយកន្លែងនេះពុកម៉ែបងប្អូនអាចសាក់ទូរស័ព្ទបានបាទវាប្រើ wireless charge បាទពុកម៉ែបងប្អូនណាអត់មានប្រើ
ba tờ đấy nó cơn miên phá đôi xạ tù xa đấy cứ đặt lệ đặt tù xa nó lắm cứ xạ mò đặt luôn anh to làm đó bà ngày bốn á bà hay bà phục mai bằng bốn trong bà về liêng về ấy cho khai cho ấy về liêng bà phục mai bằng bốn ai bay cặp ta bàn từ miền cặp ta mà em to làm đó bà là nó cha đang có tâm ra bàn tích bằng hot đấy bà phục mai bằng bốn á bà cha bà róm bà là một mưa lan kẹt say phục mai bằng bốn á bà ọt khô lan này ọt khô lan này khô tạt lại tích tuốt trong hot đang phục mai bằng bốn bà hay bỏ băng video thay thay bà chào cho mình đâu sát sát ก็นำโรงบาดไม้หมดป่ะจังพงไม้บางคนในจังบานลานบ่าประเภทมาตักบ่ามันจะให้ปลาหาคือจะนั่งลอยเหมือนแตนบางไม้คนนะจะนั่งลอยจ้านป่ะลอยซาพงไม้บางคนลานกระมังกิโลตะไลตะไลเลยพงไม้คนก่อนอะไรจอมมันแมนออสติกเจ้าพงไม้คนป่ะบัดสกุลก็แมนออสติกได้บ่าเล่นคลุบกรอยหายดูกังป่ะดูกังรับเตอร์หายเจ็บพงไม้คนนะป่ะจังพงไม้บางคนจะนั่งลานจะนั่งลอยจ้านเอามือมันสั่นมวยบอลติดพงไม้คนนะมือมันล็อกสั่นป่ะจ้างจองไม่ได้ตัวเลอะตอนเราแบบไงโมนะบ้าเอาเป็นก้อนที่เรียกจ้างจองได้โบราณนี่จะจับดาวคนเนื้อเลิกงานบางทีเนื้อโบราณจิตมองได้เป็นไงโมนะบ้าหมวกองจิตแบบจับดาวจิตมวยตอนเราแบบไงโมนะบ้าจังพวกไม้บางคนในจังบ้านนั้นสะอาดคอมเพล็กซ์บ้ากระแอมเราไว้บ้านลุกจนบ้าสะอาดอาร์ตบ้ามีนการตัดเนื้อตามเตอร์แต่เหลือการปักบุกกัดโตสง่าดอกบัวมาคอยเทโรยบ้าเอาคนจ้างบ้าพวกไม้บางคนในคอนโทรลหรือปลากรรมลุกเยอะกว่าคนเราบ้าคนจ้าง